នេះមានអារម្មណ៍ថាសប្បាយរីករាយហើយមួយទៀតខ្ញុំអាចបញ្ចេញនៅសមត្ថភាពដែលខ្ញុំមានពីចំណាក់ស្បែកនេះហើយក៏ចំណាក់ស្បែកក៏ជាវប្បធម៌ខ្មែររបស់យើងដែរបងដោយពួកខ្ញុំបានលើកចំណាក់ស្បែកនេះឡើងដោយសារតែមួយគឺជាវប្បធម៌របស់ខ្មែរយើងដែលដូនតាខ្មែររបស់យើងនឹងគឺគាត់បានប្រសើរទុកមកហើយពួកខ្ញុំក៏ចាប់ដើមចង់រក្សាទុកនៅវប្បធម៌របស់ខ្មែរក៏ចាប់ដើមបង្កើតនៅចំណាក់ស្បែកនេះឡើងហើយក្នុងរូបនេះដែរដូចជាអាចមើលនៅខាងក្រោយនេះខ្ញុំបានដោយនៅក្នុងរូបនឹងគឺពួកខ្ញុំចំណាយពេលរយៈពេលជិតមួយខែជាងដើម្បីធ្វើហើយជិតមួយខែហ្នឹងគឺពួកខ្ញុំឆ្លៀតដែរបងបន្ទាប់ពីការហៀនរបស់ខ្ញុំហើយខ្ញុំតំណាងឲ្យសៅថ្ងៃអាទិត្យគឺក្រុមការងាររបស់ពួកខ្ញុំហ្នឹងគឺគាត់បានធ្វើមកសាលារៀនដើម្បីធ្វើស្បែកនេះបងផ្នែកកំណត់យុវជនឧបត្ថម្ភដោយខ្ញុំឈ្មោះរូបភាវីជាសិស្សដែលរៀននៅសាលាចំណងថ្មីនៃវិទ្យាល័យប្រិលៀបថ្នាក់ទី10សេអងខ្ញុំមានអារម្មណ៍ថាសប្បាយរីករាយដែលខ្ញុំអាចតាំងនៅស្នាដៃដែលពួកខ្ញុំបានធ្វើហើយក៏ជាការដែលមួយដែរដែលថាខ្ញុំអាចបញ្ចេញនូវសមត្ថភាពដែលខ្ញុំមានទៅកាន់ប្រជាពលរដ្ឋឬក៏ពុកម៉ែបងប្អូនដែលគាត់មកទីបងនៅក្នុងថ្ងៃនេះដែរគឺខ្ញុំបានយកនៅចំណាក់ស្បែកដែលជាការចំណាក់ស្បែកដែលពួកខ្ញុំផ្ទាល់និងក្រុមរបស់ខ្ញុំផ្ទាល់មកបងដោយខ្ញុំមកតាំងបង្ហាញនៅខាងទីព័ន្ធនេះដូចជាវត្ថុអនុស្សាវរីយ៍នឹងដូចជាយើងអាចដាំជាឆ្នាំបើយើងកាលដូចជាទាំង12ឆ្នាំយើងអាចដាំជាឈ្មោះឬក៏ចេញជារូបដំរីហើយក៏មានរូបជាច្រើនទៀតបងហើយក្នុងរូបនេះដែរដូចជាអាចមើលនៅខាងក្រោយនេះខ្ញុំបានដោយនៅក្នុងរូបហ្នឹងគឺពួកខ្ញុំចំណាយពេលរយៈពេលជិតមួយខែជាងដើម្បីធ្វើហើយជិតមួយខែហ្នឹងគឺពួកខ្ញុំឆ្លៀតដែរបងបន្ទាប់ពីការហៀនរបស់ខ្ញុំហើយខ្ញុំតំណាងឲ្យសៅថ្ងៃអាទិត្យគឺក្រុមការងាររបស់ពួកខ្ញុំហ្នឹងគឺគាត់បានធ្វើមកសាលារៀនដើម្បីធ្វើស្បែកនេះបងខ្ញុំមកតាំងពីពណ៌នេះមានអារម្មណ៍ថាសប្បាយរីករាយហើយមួយទៀតខ្ញុំអាចបញ្ចេញនៅសមត្ថភាពដែលខ្ញុំមានពីចំណាក់ស្បែកនេះហើយក៏ចំណាក់ស្បែកក៏ជាវប្បធម៌ខ្មែររបស់យើងដែរបងដោយពួកខ្ញុំបានលើកចំណាក់ស្បែកនេះឡើងដោយសារតែមួយគឺជាវប្បធម៌របស់ខ្មែរយើងដែលដូនតាខ្មែររបស់យើងនឹងគឺគាត់បានប្រសើរទុកមកហើយពួកខ្ញុំក៏ចាប់ដើមចង់រក្សាទុកនៅវប្បធម៌របស់ខ្មែរក៏ចាប់ដើមបង្កើតនៅចំណាក់ស្បែកនេះឡើងហើយក៏មួយអ្វីដែលសំខាន់ដែលពួកខ្ញុំជួបការផលវិបាកហ្នឹងមួយគឺឆ្នាំដោយដើមកណ្ដាលហ្នឹងគឺពួកខ្ញុំពិបាករកបងហើយសម្បីតាស្បែកគោក៏ចាប់ដើមឡើងថ្លៃដែរហើយស្បែកគោនេះដែរខ្ញុំសូមបញ្ជាក់ថាស្បែកគោគឺយើងមិនអាចយកស្បែកគោដែលគេសម្លាប់បានទេបងយើងត្រូវយកស្បែកគោដែលវាស្លាប់ដោយខ្លួនឯងយើងយកមកធ្វើបានចាបងនៅក្នុងកម្មវិធីពិព័រណ៍នេះដែរគឺខ្ញុំចង់ឲ្យមានការតាំងនៅស្នាដៃសិស្សផ្លែៗហើយក៏បង្ហាញនូវសមត្ថភាពសិស្សដែលគាត់មានអាចបញ្ចេញទៅឲ្យអ្នកដែលគាត់បានមកទស្សនាឲ្យគាត់បានយកដឹងកាន់តែច្បាស់ថាអូសិស្សសាលានេះគឺគាត់មានសមត្ថភាពខ្ពស់ដែរពួកគាត់អាចមានចំណេះចំណាញក្រៅពីការសិក្សារៀនសូត្រគឺពួកគាត់អាចមានចំណេះចំណាញផ្សេងដើម្បីថាដូចជាចំណាក់ស្បែកនេះអញ្ចឹងបើពួកខ្ញុំអាចថាចប់ពីការរៀននៅសាលានេះក៏ពួកខ្ញុំអាចបង្កើតចេញជាកន្លែងមួយដើម្បីចាប់ដាប់ស្បែកលក់ក៏បានដែរបងហើយក៏ជាអាជីពមួយដែរហើយមួយទៀតក៏ជាការបណ្ដុះគំនិតតាក់ទងពីមេរៀនដែលពួកខ្ញុំរៀនដែរបងដោយសារតែមួយក៏មានជាមូលហេតុដែលតាក់ទងជាមួយនឹងមេរៀនដែលពួកខ្ញុំរៀនបានធ្វើឲ្យពួកខ្ញុំលើកយកចំណាក់ស្បែកនេះមកហើយក៏ចង់ស្វែងយល់ឲ្យកាន់តែស៊ីជម្រៅនៅលើស្បែកនឹងដែរអញ្ចឹងណាបងធូនីគីកាណាឌីយ៉ាដៃគូហេរ៉ាញ់វត្ថុជាទីទុកចិត្តរបស់លោកអ្នក
ីស៊ីធានភាសាចិនសារព័ត៌មានភាសាចិនរបស់កម្ពុជាទំនាក់ទំនងផ្សាយ0706633070 0692222 69